ai ya chỉ miếng ngày nay chỉ mà tô Grand Fino tiền អូយ Fino ណាណៃហាងខុសឲ្យអូន nó chơi cái trái ឈ្មោះគេ Grand Filano Filano ចា024ទៅតែចូលស្តុកទៅតែចេញណាអូន ក្រុមហ៊ុនឯtrái nè ក្រុមហ៊ុនរបស់ Yamaha មកពីប្រទេសណាអើចាក់ដាក់ឃើញហ៎ នាំចូលមកពីប្រទេសថៃ ឧស្អាតមែន ឥឡូវមើលរៀងម៉ូតូមកជុំមកចាសម្រាប់បងប្អូនដែលកំពុងតែស្វែងរកទិញជាមួយនឹងប្រភេទម៉ូតូ Yamaha Grand Filano 024កណ្ដាស់ពន្ធ024ចំប្រើប្រព័ន្ធ Smart Key ភ្ជាប់ជាមួយនឹងប្រាំង ABS មកសាក្រោយនោះគឺរូបរាងស្អាតខ្លាំងណាស់បងប្អូនហើយជាមួយនឹងអក្សរតែមផុសមកមួយឆ្នោតមកអូយលិចងាញ់ហ្មងស្អាតដែរណាហើយសម្រាប់បងប្អូនដែលគាត់ចាមិនថាស្រីមិនថាប្រុសនេះឥឡូវយកមកមើលកងទ័រម្ដងអាយ៉ារៀងវាក់តិចហ៎ វាក់តិចសស្អី នេះស្អាតណាកុំទើគេ ចា ចាស្អាតខ្លាំងហ្មងសម្រាប់បងប្អូនដែលគាត់មានកម្ពស់ចាប់ពី1.60 ម៉ែត្រឡើងទៅគាត់ជិះទៅគឺស្រួលជិះតែរៀងកម្ពស់រៀងទាបជិះនេះជិះរៀងផាត់ផើបន្តិច អានោះតម្លៃ3000មែនចា អូយតម្លៃ13,000ណាតម្លៃពិសេសសម្រាប់បងប្អូនចូលមើលវីដេអូនេះចា ថ្លៃម៉ាននៅ បងប្អូនគ្រាន់តែ copy link ឲ្យបេដងដាក់ favorite មួយមក អូខេ គិតជូនធំតែ 2,500 អូក្រុម3000 2,500 024ម៉ូតូថ្មីកោះកេះតែម្ដងណា ថ្លៃប៉ុណ្ណាមានប្រម៉ូសិនទេចា ប្រម៉ូសិនសម្រាប់បងប្អូនមកទិញជាមួយនឹងហាងលក់ម៉ូតូរថចាហេងចាក់សាំងម៉ូតូមកពេញមួកសុវត្ថិភាពហ្វ្រីផ្លាកលេខតាមអត្តសញ្ញាណប័ណ្ណ តែបងលក់បាន បងរំលោះសុទ្ធ 100% ទៀតអូន អានោះប្រាក់ខែមិនយកបានចា អូនមានប្រាក់ខែចាប់ពី200ឡើងទៅគឺអាចបងលក់បាននេះណា ចាំតែមួយថ្ងៃម៉ាននៅ មួយថ្ងៃចំណាយចាប់ពី10000ទៅ12000ទាំងការទាំងដើម ធ្វើការធនាគារយកបានទេ ធ្វើការធនាគារធ្វើការឯកជនធ្វើការហោងចាក់ឬក៏បងប្អូនអ្នកហូស៊ីចាគឺអាចបងរំលោះបានជាមួយនឹងហាងលក់ម៉ូតូរថចាហេង សុំឯកសារមកចា ដែលធ្វើការឯកសារ3មុខអត្តសញ្ញាណប័ណ្ណសបុតកណ្ដាលលេខបញ្ជាក់ប្រាក់ខែហូស៊ីឯកសារ2មុខអត្តសញ្ញាណប័ណ្ណនិងសបុតកណ្ ចា ដាល រវត្តធ្វើការដាក់ពាក្យតាមណា រវល់ធ្វើការបងប្អូនអាចឆាតមកជាមួយនឹងលេខ Telegram ផ្ទាល់ឬក៏ Facebook Page ជំនាញឬក៏តម្លាក់លេខខាងក្រោម comment បានណាចាអរ